អេយ៉ុយបង្ក្រាបហាងម៉ាស្សាកោះជប់បង្កប់សេវាផ្លូវភេទឃាត់ខ្លួនម្ចាស់ទីតាំងម្នាក់និងនារីរងគ្រោះចំនួន8នាក់ឯណោះសវាគមប្រិមត្តវិលមកកាននីតិព័ត៌មានជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube របស់យើងខ្ញុំបើសិនជាប្រិមត្តពេញចិត្តនៅការផលិតជាវីដេអូសូមកុំភ្លេចចុចពាក្យជាវឬក៏ Subscribe ម្នាក់មួយផងកម្លាំងការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជនសហការជាមួយអាជ្ញាធរមូលដ្ឋានចុះបង្ក្រាបទីតាំងហាងម៉ាសាបង្កប់សេវាផ្លូវភេទដោយបានហាមឃាត់ម្ចាស់បាទទីតាំងម្នាក់និងរំដោះនារីរងគ្រោះចំនួន8នាក់ប្រតិបត្តិការនេះបានធ្វើឡើងកាលពីវេលាម៉ោង 9:10 នាទីយប់ថ្ងៃទី17ខែមករាឆ្នាំ2023នៅចំណុចហាងម៉ាសាកោះជប់យីហោបាអាការ៉េ9ស្ថិតនៅផ្ទះគ្មានលេខចំណុចចុងស្ពានព្រែកភ្នៅខាងលិចផ្លូវវិមានឈ្នះឈ្នះភូមិឡកំបោសង្កាត់ស្វាយប៉ាខណ្ឌឫស្សីកែវរាជធានីភ្នំពេញសមត្ថកិច្ចបានឲ្យដឹងថាដែលមានការចង្អុលបង្ហាញពីឯកឧត្តមស្នងឯកសថេតអគ្គស្នងការរងនឹងជាស្នងការនគរបាលរាជធានីភ្នំពេញនឹងលោកឧត្តមស្នងតូច័ន្ទកតិខំស្នងការរងទទួលបាផែនការងារប្រឆាំងការជួញដូរមនុស្សនិងការពារនីតិជននៃស្នងការរដ្ឋាភិបាលនគរបាលរាជធានីភ្នំពេញក្រោមការសម្របសម្រួលដោយលោកសិទ្ធវណ្ណៈព្រះរាជអាជ្ញារងអាយកាអមសាលាដំបងរាជធានីភ្នំពេញនិងលោកវរៈស្នងតូហាក់លីនាយការិយាល័យបានដឹកបាទអនុមបញ្ជាផ្ទាល់តែម្ដងស្ត្រីជាម្ចាស់ទីតាំងមានឈ្មោះថាសេកមុំអាយុ40ឆ្នាំស្ថិតនៅផ្ទះគ្មានលេខផ្លូវវិមានឈ្នះឈ្នះភូមិឡកំបោសង្កាត់ស្វាយប៉ាខណ្ឌឫស្សីកែវរាជធានីភ្នំពេញតាមប្រភពបានឲ្យដឹងថាទីតាំងហាងម៉ាសាកោះជប់យីហោបាការ៉េ9បើកដំណើរការទទួលភ្ញៀវចាប់ពីម៉ោង5ល្ងាចរហូតដល់យប់អាធ្រាត្រទើបបិទទ្វារមានបន្ទប់សម្រាប់រួមភេទចំនួន4បន្ទប់តម្លៃម៉ាសាធម្មតា 20,000 រៀលក្នុង1ម៉ោងនិងតម្លៃនៃការរួមភេទក្នុង1ដងចាប់ពី20ដុល្លារទៅ25ដុល្លារហើយលុយដែលបានមកពីការរួមបាទភេទគឺម្ចាស់ទីតាំងចែកស្មើគ្នាជាមួយនារីនារីម៉ាសានៅទីនោះបាទអើយដល់កណាក្រោយប្រតិបត្តិការកម្លាំងជំនាញបាននាំខ្លួនស្ត្រីម្ចាស់ទីតាំងទៅការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារនីតិជនដើម្បីសួរនាំកសាងសំណុំរឿងចាត់ការតាមនីតិវិធីចំណែកនារីរងគ្រោះទាំង8នាក់ត្រូវបានប្រគល់ជូនមន្ទីរសង្គមការិច្ចរាជធានីភ្នំពេញធ្វើការអប់រំដោយឡែកទីតាំងខាងលើត្រូវបិទចោលជាបណ្ដោះអាសន្នបាទអញ្ចឹងប្រិយមិត្តទាំងអស់គ្នាណាបាទរួមភេទម្ដងពី20ដុល្លារទៅ25ហើយសំខាន់នឹងបាទរួមអ្នកស្ត្រីទាំង8នាក់ហ្នឹងណាបាទគឺរាល់ការបានលុយមកហ្នឹងគឺចែកស្មើជាមួយនឹងម្ចាស់ទីតាំងបាទ25ដុល្លារចែកជា2អញ្ចឹងទៅបាទម្នាក់បានប្រមាណបាទម្នាក់បាន7ដុល្លារកន្លះអីអញ្ចឹងទៅបាទក្នុងម្ដងណាប្រិមត្តបាទឬក៏ម្នាក់បាន10ដុល្លារអីអញ្ចឹងទៅបាទម្នាក់បាន40,000អីអញ្ចឹងទៅជួនបាន20រៀលជួនបាន25ដុល្លារអីអញ្ចឹងទៅណាប្រិមត្តអញ្ចឹងបងប្អូនទាំងអស់គ្នាតេតងបានតំណឹងអត្ថបទព័ត៌មាននេះប្រិយមិត្តណាបាទចូលរួមបញ្ចេញមតិយោបល់បាទម្នាក់មួយផងហើយបើសិនជាលើកទៅលើសនោះត្រូវខុសដោយប្រការណាមួយក៏សូមខន្តីអភ័យទោសផង
ជាចុងក្រោយសូមជម្រាបលា